เนี่ยโยมน่ะแล้วนี่เกี่ยวกับอะไรทําสมสําราปี Facebook มื้อระยะព្រោះអាត្មាជាប់កិច្ចការច្រើនឥឡូវអាត្មាចង់និយាយមានអ្នកខ្លះអត់យល់អំពីដែលអាត្មាហៅថាអសន្តិភាពដេរឆានអ្វីទៅជាសន្តិភាពដេរឆាននៅក្នុងសង្គមនៃរបបដេរឆានដែលហុងលឹមហៅថារបបដេរឆានដែលដឹកនាំដោយជនដេរឆានហ៊ុនសែនគឺប្រមូលតែពួកមន្ត្រីដេរឆានដែលរាជានឹងគឺជាសត្វធាតដែលគ្មានបញ្ញាមានតែចេះតែការគម្រាមកំហែងប្រើកម្លាំងប្រើអំណាចធ្វើបាបអ្នកទាន់ខ្សោយតួយ៉ាងថ្មហៅថាអសន្តិភាពដែលរាជាននេះគឺវាដូចគ្នាអញ្ចឹងដែរមានអ្នកនៅតែមិនយល់ដូច្នេះដើម្បីបញ្ជាក់ថាអ្វីទៅជាសន្តិភាពដែលរាជានញាតញោមស្ដាប់វីដេអូថ្ងៃនេះដែលមានបញ្ហាមួយគឺបងសនេហ៍ទូយោធាឈ្មោះបានប្រាក់លេងមួយក្បាច់សំណពាក់ម្ចាស់ដីដើមនិងអ្នកទិញក្នុងរឿងខ្លែងឯកសារបន្លំយកដីជាង10ហិកតាលក់ឲ្យអ្នកដទៃផ្សាយចេញពីរីផ្សាយចេញពីរីជាទីភ្នំពេញខេត្តកណ្ដាលព្រៃធ្លីណាស់ខ្ញុំជឹងដបតាហើយគេកក់លឿនណាស់ខ្ញុំ9ហើយគ្មានអ្វីឈឺចាប់ជាងនៅសុកសុកត្រូវបានគេខ្លែងបន្លំឯកសារយកដីទៅលក់បានលុយរាប់ម៉ឺនដុល្លាររួចសំងំដេកអេះពោះយ៉ាងសុកស្រួលនោះទេអ្វីដែលកាន់តែឈឺចាប់ទៀតនោះគឺអ្នកទិញដីដែលចំណាយលុយរាប់ម៉ឺនដុល្លារក៏ចាញ់ល្បិចកលជន់ខលខូចយកដីគេមកលក់ឲ្យខ្លួនកំពុងវាន់កនៅចង់ខ្លាយជាអ្នកទោសនៅចំពោះមុខច្បាប់ផងដែររឿងរ៉ាវដឹកស្មានមកដល់មួយនេះបានកើតឡើងនៅភូមិពពាលខែឃុំដីឥតស្រុកគៀនស្វាយខេត្តកណ្ដាលត្រូវបានគេដឹងថាមានឧត្តមសេនីយ៍ទូយោធាម្នាក់ឈ្មោះបានប្រាក់បានបន្លំយកដីប្រជាពលរដ្ឋដោយប្រើល្បិចទិញដីចំនួនជាង10ហិកតាហើយឲ្យលុយកក់តែ900ដុល្លាររួចយកដីនោះទៅកាត់ឈ្មោះលក់ឲ្យអ្នកដទៃទាំងមិនទាន់បង់លុយផ្ដាច់ឲ្យម្ចាស់ដើមដែលទុនខ្សោយនៅឡើយផងយោងតាមឯកសារទិញលក់ដីចំនួន10ហិកតាគឺលោកតាលកថនស្លាប់នឹងលោកយាយពាំងសុកជាម្ចាស់ដីលោកឲ្យលោកបានប្រាក់ចុះថ្ងៃទី12ខែធ្នូឆ្នាំ2007បានបញ្ជាក់ថាភិក្ខីលោកបានប្រាក់ប្រគល់លុយកក់ថ្លៃទិញដី10ហិកតាចំនួន900ដុល្លារទៅឲ្យភិក្ខីអ្នកលោកដោយកំណត់ថ្ងៃប្រគល់ប្រាក់គ្រប់ចំនួននៅថ្ងៃទី30ខែសីហាឆ្នាំ2008បើដល់ថ្ងៃកំណត់មិនបានប្រគល់ប្រាក់គ្រប់ចំនួនទេប្រាក់កក់នោះត្រូវចាត់ទុកជាអសារបង់ប៉ុន្តែចាប់ពីពេលនោះមកលោកបានប្រាក់មិនគ្រប់កិច្ចសន្យាទេគឺព្យាយាមកិច្ចព្រះមិនព្រមបង់លុយផ្ដាច់ហើយថែមទាំងខ្លែងបន្លំឯកសារយកដីនេះទៅលក់ឲ្យអ្នកដទៃបានលុយរាប់ម៉ឺនដុល្លារហើយសំងំដេកអេះរមាស់ធ្វើប្រងើបើយោងតាមសម្ដីលោកអានអុលជាកូនប្រសាររបស់សពលោកលកថនដែលបានរៀបរាប់ទាំងឈឺចាប់បានចាំថ្មចាំថ្មដាក់លីងមាននៅពីលើរួចចាំចូលទៅស្ដាប់ទៅនេះឯងជាសន្តិភាពដែលរាជានេះញោមវាមានស័កវាមានតួនាទីវាមានតំណែងជាមន្ត្រីយោធាជាប៉ូលីសជារាជការហើយសោះមានតួនាទីនៅក្នុងក្របខ័ណ្ឌគឺអ្នកបម្រើរាជក៏ប៉ុន្តែពួកអាដេរឆាននេះគឺវាមិនគឺវាយកតួនាទីយកអំណាចនឹងជាចង្កោមបាក់ពួកវានឹងគឺវាអីតិចតឡាការអីតិចតឡាការទាំងអាតឡាការដេរឆាននៃរបបដេរឆានដឹកនាំដោយជនដេរឆានហ៊ុនសែននេះគឺវាធ្វើមិនដឹងមិនលឺឲ្យតែវាបានផលប្រយោជន៍គឺវាខົບខិតគ្នាធ្វើបាបប្រជាពលរដ្ឋឲ្យទឹកភ្នែកអ្វីដែលវាសំខាន់នឹងគឺវាប្រើលុយប្រើកាក់ដើម្បីបន្សាព័ត៌មានណាមួយដែលនិយាយពីវាទៀតនេះឯងជាសន្តិភាពដេរឆានដឹកនាំដោយអាសត្វដេរឆាន